ហើយអ្នកធ្វើវាមិនបានល្អមិនមែនជាកំហុសរបស់អ្នកទេតែការងារចាស់ដែលអ្នកធ្វើរាល់ថ្ងៃធ្វើហើយនៅតែខុសនេះគឺជាកំហុសតើណាកាលណាយើងថាការងារមួយថ្មីដែលអ្នកអត់ដែរធ្វើហើយខ្ញុំប្រាប់អ្នកឲ្យទៅធ្វើកុំខ្លាចខុសទៅធ្វើចោះពីព្រោះខ្ញុំដឹងថាអ្នកអត់បាត់ពិសោធន៍ប៉ុន្តែខ្ញុំចង់ឲ្យអ្នក learn ឲ្យអ្នករៀនកុំតែខ្ជិលតាំងចិត្តតែធ្វើទៅខុសត្រូវចាំខ្ញុំប្រាប់យល់ទេរឿងគេប្រាប់យើងអញ្ចឹងនៅស្ថាប័នខ្ញុំអត់អាចចេះតែប្រើពាក្យ no one is perfect ទេកុំហោះដែលកើតឡើងដោយអវិជ្ជាកំហុសដែលកើតឡើងដោយអចេតនាគឺជាកំហុសដែលលើកលែងបានកំហុសដែលកើតឡើងដោយចេតនាកំហុសដែលកើតឡើងដោយភាពខ្ជិលខ្ជានិងកំហុសដែលកើតឡើងដោយភាពទុច្ចរិតមិនអាចលើកលែងបានឡើយតើអញខ្ញុំកំពុងនិយាយទូរស័ព្ទឲ្យគៀបកតាគៀបអីចឹងបុគ្គលិកក៏គាត់រត់មកដើម្បីគាត់ជួយកាន់កតាហើយខ្ញុំវាភ្លេចខ្លួនមានទូរស័ព្ទពេលមួយទៀតវានៅនឹងហើយវាក៏ធ្លាក់ណោះសើអីប្រូយណាគេនេះណែមើលសុំមើលប្រូទីនោះប៉ះតិចមើលវិញអើយឲ្យបានប៉ះតិចស្គាល់ជាតិអេចុយមករួចទៅវាធ្លាក់ធ្លាក់ទៅវាបែកគ្រាន់តែធ្លាក់យ៉ាងតិចអស់3 400មែនអត់បើទោះគាត់អត់បានទេពីព្រោះគាត់ចង់មកជួយយកកតាបយើងខឹងឯងខឹងប៉ុន្តែទុបពីព្រោះបំណងគាត់គាត់ឃើញយើងដូចស្ពីងសពូងគាត់ដឹងថាយើងមានជាប់អាហ្នឹងសម្រាប់ខ្ញុំខ្ញុំអត់ដែរយកទោះអូដំណើរឯងផ្ទុយមកវិញធ្វើឲ្យខ្ញុំគ្រោះទៅជាលៀបមានន័យថាម៉េចឯងខាត3 400ដុល្លារនេះធ្វើឲ្យបុគ្គលិកខ្ញុំ feel ថាខ្ញុំគឺជាមេមួយដែលល្អហើយខ្ញុំប្រាប់ដល់ខ្ញុំទៅគាត់ខ្ញុំទៅគាត់ពួកមិញដោយសារខ្ញុំប៉ះ3400ឲ្យមនុស្សគោរពយើងដោយសុខចិត្តពីព្រួយនេះគឺជាទង្វើដែលល្អរបស់យើងយកលុយទៅទិញអត់បានទេវាបង្វិលឲ្យគ្រោះទៅជាលៀបចឹងទៅនេទុកទូរស័ព្ទឲ្យគេដាក់ឲ្យធ្លាក់ទៅអានេះខ្ញុំនិយាយលេងណាប៉ុន្តែក្នុងករណីដែលគាត់ចង់មកជួយយើងឯងហើយគាត់ធ្វើឲ្យយើងវាបែកកុំបន្ទោសគាត់មានពេលខ្លះជួយយើងក៏ខូចការដែរមានណាប៉ុន្តែកុំបន្ទោសអ្នកអញ្ចឹងពីព្រោះគ្នាចង់មកជួយមានអ្នកខ្លះក៏គាត់មកជួយយើងខុសរឿងក៏មានដែរប៉ុន្តែចិត្តទេចិត្តគាត់ចង់មកជួយយល់ទេត្រូវអត់ធ្មត់ជាមួយមនុស្សបែបហ្នឹងពីព្រោះចិត្តគ្នាល្អសន្តានគ្នាល្អផ្ទុយមកវិញទៅស្ដាប់អាអ្នកចាក់ហុកគូចង់យកមុខនឹងមកជួយមេឯងហ្នឹងហ៎ឃើញហ៎ប្រជប់អ្នកនឹងបាត់តបមកគេកឹបលុយរហូតព្រោះឯងម្នាក់នឹងជាបាឡា